ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 15 ខែកុម្ភៈឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ www.vayo.com.com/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 www.vay
ប្រទេសណាដាលចេញពីអាស៊ាននិងនាំពាក្យក្រសួងយុទ្ធភ័ពចំអអស់លោកសំរងស៊ីរឿងលៀនលែងពីតំណែងក្រោយខាងជើងរងសម្ពាធពីក្រុមប្រឹក្សាសន្តិសុខយូអិនបន្តទៀតក្រោយធ្វើតេស្តមីស៊ីនបងប្រុសលោកគីមចុងអ៊ុនត្រូវបានសម្លាប់នៅក្នុងប្រទេសម៉ាឡេស៊ីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VAYO ចាប់ប្រិមនស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថារុកលោកគ្មានគំនិតរៀបចំអភិរិយឬកូនកូនរបស់លោកណាម្នាក់មកធ្វើជាអ្នកដឹកនាំគណៈបកសង្គ្រោះជាតិជំនួសរុកលោកនោះទេការអង្គនេះធ្វើឡើងបន្ទាប់ពីមានលិខិតអាណាមកមួយបានសរសេរថាលោកសំរងស៊ីបានប្រាប់ទៅគណៈកម្មាធិការយុគណៈបកឲ្យប្រជុំរៀបចំដាក់លោកស្រីជូឡុងសូមរ៉ាធ្វើជាប្រធានគណៈបកជំនួសរុក
ដែលមានការបញ្ជាឲ្យធ្វើការជាមួយថារូបលោកមិនដែលមានគម្រោងរៀបចំឲ្យភរិយាឬកូនណាម្នាក់របស់លោកត្រូវដឹកនាំគណៈបកសង្គ្រោះជាតិជំនួសរូបលោកឡើយលោកសំរងស៊ីបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុ អតីតប្រធានគណៈបកសង្គ្រោះជាតិរូបនេះគឺបានបន្តថាសម្រាប់អ្នកដែលស្នងតំណែងពីរូបលោកគឺមិនចាំបាច់តតែយកភរិយាឬកូនកូនរបស់លោកយកមកដឹកនាំនោះទេគឺមានបញ្ញវន្តអ្នកមានចំណេះដឹងនិងអ្នកមានបទពិសោធន៍ចំនួនក្រោយៗច្រើនណាស់នៅប្រទេសកម្ពុជា ខ្ញុំរយកតូនខ្ញុំមកចំនួនខ្ញុំមិនដែលតើតែសោះខ្វះអីអ្នកចេះដឹងនៅស្រុកខ្មែរបញ្ញវន្តអ្នកដែលគេស្រឡាញ់ជាតិតែគេមានឧត្តមគតិខ្ពង់ខ្ពស់គេមានចំណេះវិជ្ជាគេមានបទពិសោធន៍ខ្វះអីច្រើនណាស់មិនចាំបាច់ទៅយកកូនខ្លួនយកប្រពន្ធខ្លួនក្រុមគ្រួសារខ្លួននេះមិនមែនមានតែខ្លួនមិនមែនមានតែគ្រួសារខ្លួននេះដែលគាត់បើនោះចុះបញ្ជីរៀបខ្មែរ15លានអ្នកគេអត់ការទេមានតែខ្លួនឯងហើយគ្រួសារខ្លួនហ្ន
ដោយសារតែមានការលើកឡើងពីការបោះឆ្នោតជ្រើសតាំងសមាជិកគណៈបកសង្គ្រោះជាតិក្រោមហេតុផលថាមានមូលហេតុផ្ទាល់ខ្លួនក្រោយពីការលាលែងគេបានឃើញនៅលិខិតមួយច្បាប់របស់លោកសំរងស៊ីដែលបានសរសេរថា ស្នាដល់គណៈកម្មាធិការអចិន្ត្រៃយ៍និងគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិដឹកនាំកិច្ចប្រជុំដើម្បីរៀបចំដាក់ឲ្យលោកស្រីជូឡុងស៊ូម៉ារ៉ាភរិយារបស់លោកធ្វើជាប្រធានគណៈបកសង្គ្រោះជាតិភ្លាមៗក្រោយពីមានការផ្សព្វផ្សាយនៅលិខិតនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានអះអាងថាជាលិខិតក្លែងក្លាយហើយនៅថ្ងៃនេះលោកសំរងស៊ីក៏បានបញ្ជាក់ជាថ្មីថាលោកមិនធ្លាប់មានគំនិតបែបនេះនោះទេ ព័ត៌មានជាតិជាបន្តនេះគឺលោកហ៊ុនសែនរំលឹកពីការឆ្លើយតបសំណួរថាតើប្រទេសណានឹងដើរចេញពីអាស៊ានការដំឡើងការប្រារព្ធពិធីកណ្ដាលសហរដ្ឋអាមេរិកនិងការចាក់ចេញពីសហគមន៍អឺរ៉ុបរបស់អង់គ្លេសក៏ដូចជាការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចរបស់ប្រទេសចិនជាបរិបទមួយដ៏សំខាន់នៃការកាត់គូពីកំណើនសេដ្ឋកិច្ចរបស់ពិភពលោកនេះជាប្រសាសន៍លើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹត្តិការណ៍ទី15ខែ
ដែលបានចូលរួមក្នុងវេទិកានៅទីក្រុងដាវ៉ូសប្រទេសស្វីសថាតើប្រទេសណាក្នុងក្នុងតំបន់អាស៊ាននឹងដើរចេញពីអាស៊ានជាការឆ្លើយតបលោកនាយករដ្ឋមន្ត្រីមានបានមានប្រសាសន៍ថាសូមកុំសួរថាតើមានប្រទេសណាចាក់ចេញពីអាស៊ានតែត្រូវសួរវិញថាតើប្រទេសណាដែលចាក់ចេញពីសហគមន៍អឺរ៉ុបបន្ទាប់ពីអង់គ្លេសព័ត៌មានជាទីបន្តនេះគឺរដ្ឋសភាជាតិបានសម្រេចរៀបចំកិច្ចប្រជុំវិសាមញ្ញនៅថ្ងៃទី20ខែកុម្ភៈដើម្បីអនុម័ត
ការចិនត្រៃរដ្ឋសភាបានរៀបចំកិច្ចប្រជុំពិនិត្យលើរបៀបវារៈខាងលើនៅថ្ងៃនេះរីកាព័ត៌មាននេះបន្ថែមដោយសើវិសា
រដ្ឋសភាបានសម្រេចនឹងបើកកិច្ចប្រជុំពេញអង្គវិសាមញ្ញនៅថ្ងៃទី20ខែកុម្ភៈដើម្បីអនុម័តលើសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយ ការសម្រេចនេះគឺធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានបើកកិច្ចប្រជុំនាព្រឹកថ្ងៃទី15ខែកុម្ភៈនេះដោយបានពិភាក្សាទៅលើរបៀបវារៈខាងលើនេះបើតាមការអះអាងពីលោកឈៀងវុនអ្នកនាំពាក្យរដ្ឋសភា សំណើសុំធ្វើវិសោធនកម្មលើច្បាប់ស្តីពីគណៈបកនយោបាយគឺបានបញ្ជូនទៅដល់អគ្គលេខាធិការដ្ឋានរដ្ឋសភាកាលពីថ្ងៃទី10ខែកុម្ភៈរៀបចំឡើងដោយក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន60រូបសំណើសុំធ្វើវិសោធនកម្មច្បាប់នេះគឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើសុំនៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញកាលពីថ្ងៃទី31ខែមករាកន្លងទៅ កាលនោះលោកនាយករដ្ឋមន្ត្រីបានស្នើឲ្យកំណត់លក្ខខណ្ឌតឹងរឹងជាងមុនសម្រាប់ច្បាប់ស្តីពីគណៈបកនយោបាយនេះច្បាប់ថ្មីនេះគឺនឹងមិនអនុញ្ញាតឲ្យអ្នកដែលមានទោសឬជាទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបកឡើយហើយប្រសិនបើប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរគឺអាចឈានដល់ការរំលាយគណៈបកនិងហាមឃាត់ថ្នាក់ដឹកនាំគណៈបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀត ចំណែកក្រោយតេតងទៅនឹងការប្រញាប់ប្រញាល់ក្នុងការអនុវត្តទៅលើច្បាប់ស្តីពីគណៈបកនយោបាយនេះត្រូវបានលោកយ៉ែមបញ្ញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិធ្លាប់បានអះអាងថាគឺជាការធ្វើឡើងគឺជាការសម្រេចជាលក្ខណៈឯកតោពាក្យរបស់គណៈបកកណ្ដាលអំណាចហើយគណៈបកសង្គ្រោះជាតិនៅតែរសារចំហមិនគ្រប់គ្រងចំពោះការធ្វើវិសោធនកម្មលើច្បាប់នេះជាមួយគ្នានេះលោកទៀមទីអរសភីរៀបចំសិក្ខាសាលាពិគ្រោះយោបល់ដែលមានការចូលរួមពីក្រុមគ
ហើយសម្ដីរបស់តេតៈប្រធានគណៈបកលាលែងឬមិនលាលែងពីតំណែងនោះទេហើយសម្ដីរបស់តេតៈប្រធានគណៈបកប្រឆាំងដែលនិយាយថាសួរអត់តំណែងកុំឲ្យបករលាយបើខ្ញុំម្នាក់បងតំណែងទេគឺនឹងរំលឹកបកគឺគ្រាន់តែជាល្បិចកលយោបាយក្នុងការលះបង់គំនិតទុច្ចរិតនិងដើម្បីស្ដារគណៈបកខ្លួនតែប៉ុណ្ណោះនេះជាការលើកឡើងរបស់លោកកឹមសុធាភិបដែលនាំពាក្យក្រសួងយុទ្ធសាស្ត្រចាប់ប្រេមមានស្ដាប់ជាទីគោរពយើងនឹងធ្វើមកលម្អិតព័ត៌មាននេ
ដោយសារតែលោកមានសម្បត្តិច្រើនដែលធ្វើឲ្យលោកមានអារម្មណ៍ថាលោកមានអំណាចលើសក្តីសម្រាប់របស់លោកអ្នកទៀតត្រូវបានសមាជិកខកខ្លួនទៅសាកសួរនៅខណ្ឌដូនពេញបន្ទាប់ពីបានរយន្តមកទទួលលោកចេញពីធ្វើការការខកខ្លួនធ្វើឡើងការពីយប់ថាទី13ខែកុម្ភៈរីកាព័ត៌មាននេះជូនដោយសារវិសា មិត្តភ័ក្ដិម្នាក់របស់លោកកឹមសុខអ្នកវិភាគនិងអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមឈ្មោះសៀនចិនរួមនឹងបរិសុទ្ធម្នាក់ទៀតត្រូវបានសមាជិកខាត់ខ្លួនកាលពីយប់ថ្ងៃទី13ខែកុម្ភៈបន្ទាប់ពីអ្នកទាំងពីរបានបើករថយន្តមកទទួលលោកកឹមសុខចេញពីការិយាល័យ ត្រូវបានគេខាត់ខ្លួនបញ្ជូនទៅកាន់អធិការដ្ឋានខណ្ឌដូនពេញតាំងពីយប់មិញដោយគ្រាន់តែពួកគេបានខ្ចីឡានគេទៅដឹកជូនដំណើរខ្ញុំពីការិយាល័យការងារ VOA មកផ្ទះលោកបានបន្តថាលោកសៀងចិនគ្រាន់តែជាអ្នករកស៊ីចិញ្ចឹមឆ្នាំតូចតាចម្នាក់ប៉ុណ្ណោះគាត់មិនដែលជាប់ពាក់ព័ន្ធការងាររបស់ខ្ញុំឡើយគណៈបកប្រជាជនកម្ពុជាបានប្តឹងខ្ញុំរួចហើយហើយខ្ញុំបានបញ្ជាក់ចំហរច្បាស់ថានៅតតាំងក្នុងរឿងក្តីនេះគឺមិនគេចខ្លួនដាច់ខាត ហើយអ្វីបានជាប្រាវិធីបំពេញសង្កត់អ្នកដតីទៀតដែលគ្រាន់តែស្គាល់រាប់អានខ្ញុំសូមបញ្ជាក់ផងដែរថាការដាក់កម្លាំងសមត្ថកិច្ចឃ្លាំមើលរាល់សកម្មភាពរបស់លោកកឹមសុខដែលត្រូវបានលោកអះអាងថាបានបង្កឲ្យមានការភ័យខ្លាចដល់ក្រុមគ្រួសារនិងប៉ះពាល់ដល់ការងាររបស់ខ្លួននោះគឺធ្វើឡើងបន្ទាប់ពីមានបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីព្រោះខ្លាចលោកកឹមសុខរត់គេចទៅក្រៅប្រទេសដោយសារតែរងការប្តឹងទារសំណងជំងឺច
ដែលមានការចោទប្រកាន់ថាបានបំពានលើសេរីភាពនិងការសាកសួររបស់សមត្ថកិច្ចនៅអធិការដ្ឋានខណ្ឌដូនពេញជុំវិញនៃការឃាត់ខ្លួននេះគឺនៅមិនទាន់ដឹងថាជាប់ពាក់ព័ន្ធទៅនឹងបញ្ហាអ្វីនោះឡើយ ព័ត៌មានជាទីបន្តនេះគឺតុលាការបង្កប់ឲ្យនគរបាលច្រកព្រំដែនព្រំដែនហាមលោកកឹមសុខមិនឲ្យទៅក្រៅប្រទេសពេលបណ្ដឹងផ្ដឹងលោកកឹមសុខចូលដល់តុលាការនៅពេលព្រឹកពេលរសៀលតុលាការចេញដីកាបង្កប់ឲ្យចូលខ្លួននៅបង្កប់ឲ្យនគរបាលយុទ្ធធននៃក្រសួងអប់តីត្រួតពិនិត្យច្រកព្រំដែនទាំងអស់គឺទាំងផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសខ្លែកក្រែងរត់ទៅក្រៅប្រទេសដោយលោកសំរងស៊ីនៅនាស្រីថាឡានីទៀតរីកាព័ត៌ម
ីដោយចោតគណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកកែមលីក្នុងបណ្ដឹងលោកហ៊ុនសែនទាមទារសំណងជំងឺចិត្តចំនួន500,000 ដុល្លារជាមួយគ្នានេះប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានផ្ដាំលោកកឹមសុខថាកុំឲ្យរត់ចោលស្រុកឲ្យសោះហើយបើចង់រត់ក៏រត់មិនបានដែរព្រោះពេលនេះលោកបានបញ្ជាឲ្យកម្លាំងនគរបាលតាមឃ្លាំមើលហើយជាចំណាត់ការក្តៅនឹងទាន់ចិត្តគ្រាន់តែពាក្យបណ្ដឹងចូលដល់ដៃតុលាការពេលព្រឹកថ្ងៃទី13កុម្ភៈ
ស្រាប់តែនៅរុស្ស៊ីលថ្ងៃទី13កុម្ភៈតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកបានចេញដីកាបង្គាប់ឲ្យលោកកឹមសុកចូលខ្លួនដើម្បីសាកសួរពីដំណើររឿងលើបណ្ដឹងរបស់លោកហ៊ុនសែនដែលតំណាងដោយមេធាវីលោកគីតិចនៅព្រឹកថ្ងៃទី17កុម្ភៈខាងមុខនេះតែម្ដង តំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញបានហាមមិនអោយលោកកឹមសុកធ្វើដំណើរចាកចេញពីប្រទេសកម្ពុជាទៅប្រទេសដទៃជាបណ្ដោះអាសន្នឡើយបន្ថែមពីលើនេះតំណាងអัยការក៏បង្គាប់អោយនគរបាលយុតិធធននៃក្រសួងមហាផ្ទៃត្រួតពិនិត្យច្រកព្រំដែនទាំងអស់គឺទាំងផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសហើយរាយការណ៍មកតំណាងអัยការដើម្បីចាត់ការតាមនីតិវិធី តើជួបវាសនាលោកកឹមសុកនៅថ្ងៃទី15កុម្ភៈអាចបានចេញពីរបងសាលាដំបងរាជធានីភ្នំពេញដោយមិនមានជាប់ខ្នោះដៃដែរឬទេតកតងនឹងការចោទប្រកាន់រឿងឃាតកម្មលើលោកកែមលីនេះលោកកឹមសុកគឺជាមនុស្សទី3ហើយបន្ទាប់ពីលោកសំរងស៊ីនិងអ្នកស្រីថាឡានីដែលត្រូវបានលោកហ៊ុនសែនប្តឹងចោទ ប៉ុន្តែទាំងលោកសំរងស៊ីនិងអ្នកស្រីថាឡានីមិនបានជាប់ខ្នោះទេព្រោះលោកសំរងស៊ីបានគេចទៅក្រៅប្រទេសតាំងពីមុនលោកហ៊ុនសែនប្តឹងម្លេះឯអ្នកស្រីថាឡានីត្រូវលោកហ៊ុនសែនប្រកាសថាបានរត់ទៅលាក់ខ្លួននៅប្រទេសស៊ុយអែតប៉ុន្តែលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិថាអ្នកស្រីថាឡានីមិនមែនលាក់ខ្លួនទេគឺរដ្ឋាភិបាលស៊ុយអែតបានផ្ដល់សិទ្ធិជ្រកកោននយោបាយដល់អ្នកស្រីបន្ទា
ឆ្នាំ 2016កន្លងទៅបទល្មើសនៅអំពើអាជីវកម្មផ្លូវភេទមានការថយចុះចំនួន15%ករណីស្មើនឹង 9.3% នឹងពលករចំណាក់ស្រុកថយចុះ 133%នឹងពលករចំណាក់ស្រុកថយចុះ133%នេះបើតាមការដឹងពីលោកអ្នកសាវឿនអគ្គសនងការដ្ឋាននគរបាលជាតិរីកាព័ត៌មាននេះជូនដែលអ៊ុនសុកឡា ក្នុងពិធីបិទកិច្ចប្រជុំបូកសរុបដំណើរការចំណុចខ្ពស់វិលលោកបង្ក្រាបបទល្មើសជួញដូរមនុស្សឆ្លងដែនរវាងកម្ពុជាវៀតណាមឡាវនៅសន្តិការភ្នំពេញកាលពីថ្ងៃម្សិលមិញលោកនិតសាវឿនអគ្គស្នងការនគរបាលជាតិបានលើកឡើងថាអំពើជួញដូរនិងរត់ពន្ធមនុស្សគឺជាបទឧក្រិដ្ឋដែលមានខ្សែរយៈបណ្ដាញស្ទើរតែគ្រប់តំបន់និងបានពង្រីកភូមិសាស្ត្រធ្វើសកម្មភាពកាន់តែធំប្រកបដោយល្បិចកលស្មុគស្មាញដែលត្រូវបានពិភពលោកចាត់ទុកជាប្រភេ
ដែលមានប្រមាណជាង21លានអ្នករួមទាំងជនរងគ្រោះពីប្រទេសកម្ពុជាវៀតណាមនិងឡាវផងដែរ ហើយផលប្រយោជន៍ដែលអូក្រិតជនទទួលបានពីអំពើជួញដូរនេះគឺមានប្រមាណជា150កោដដុល្លារក្នុងមួយឆ្នាំក្នុងនោះគឺ63%ជាអំពើជួញដូរកម្លាំងពលកម្មដោយបង្ខំនិងក្រៅពីនោះជាអំពើជួញដូរបំរើឲ្យអាជីវកម្មផ្លូវភេទលោកនិតសាវឿនក៏បានជំរុញឲ្យប្រទេសទាំងបីបន្តពង្រីកកិច្ចសហប្រតិបត្តិការផ្លាស់ប្តូរព័ត៌មានទៅវិញទៅមកតាមរយៈយន្តការដែលមានស្រាប់ពង្រឹងសកម្មភាពធ្វើពិនិត្យតាមច្រកព្រំដែនដើម្បីទប់ស្កាត់នៅលំហូរចេញចូលដ
ែនអប់រំប្រជាពលរដ្ឋឲ្យយល់ពីផលប៉ះពាល់នៃគ្រោះថ្នាក់ក៏ដូចជាល្បិចកលរបស់ពួកអូក្រិដ្ឋជនឬក៏មេខ្យល់ជួញដូរមនុស្សគូជំរាបជូនផងដែរថាកិច្ចប្រជុំលើកទី3នេះគឺបានឆ្លុះបញ្ចាំងនៅកិច្ចសហប្រតិបត្តិការរវាងអង្គភាពជំនាញនៃប្រទេសទាំង3កម្ពុជាឡាវវៀតណាមហើយភាគីទាំង3ក៏បានចុះនៅអនុស្សរណៈនៃការយោគយល់គ្នាក្នុងការបង្កើនកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងអំពើជួញដូរឆ្លងដែនផងដែរក្រសួងទេសចរបញ្ជាឲ្យអភិបាលធានីខេត្តផ្សព្វផ្សាយពីការសម្អាតទីក្រុងទិវាជាទីក្រុងស្អាតលើកទី5កិច្ចខសំទុះកាន់ខិតគៀកចិត្តមកដល់ក្រសួងទេសចរបានឲ្យអភិបាលធានីខេត្តទទួលបន្ទុកទីក្រុងស្អាតត្រូវប្រើប្រាស់គ្រប់មធ្យោបាយផ្សព្វផ្សាយដើម្បីជួយដំណឹងឲ្យសាធារណជនពិសេសកម្មវិធីបញ្ជ្រាបការយល់ដឹងនឹងការសម្អាតទីក្រុងរបស់ខ្លួនរីកាព័ត៌មាននេះបន្ថែមដោយសេងបារាំងដើម្បីចូលរួមអបអរសាទរទិវាជាតិទីក្រុងស្អាតលើកទី5ឆ្នាំ2017ក្រសួងទេសចរតាមរយៈគណៈកម្មាធិការជាតិវាយតម្លៃទីក្រុងស្អាតបានស្នើឲ្យអភិបាលរាជធានីខេត្តទាំងអស់រៀបចំកម្មវិធីចំនួន2គឺទី1កម្មវិធីបញ្ជ្រាបការយល់ដឹងនិងទី2កម្មវិធីសម្អាតទីក្រុងនៅថ្ងៃទី27ខែកុម្ភៈខាងមុខនេះការស្នើនេះធ្វើឡើងតាមរយៈសេចក្តីជូនដំណឹងចុះថ្ងៃទី13ខែកុម្ភៈស្តីពីការរៀបចំកម្មវិធីបញ្ជ្រាបការយល់ដឹងនិងការសម្អាតទីក្រុងដើម្បីចូលរួមអបអរសាទរទិវាជាតិទីក្រុងស្អាតលើកទី5ឆ្នាំ2017ក្រុមប្រធានបទទីក្រុងស្អាតទីក្រុងផ្ដល់ភាពកក់ក្ដៅដល់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរ
នៅក្នុងសេចក្តីជូនដំណឹងបានបញ្ជាក់ថាអភិបាលរាជធានីខេត្តទាំងអស់ទទួលបន្ទុកទីក្រុងស្អាតត្រូវប្រើគ្រប់មធ្យោបាយផ្សព្វផ្សាយដើម្បីជូនដំណឹងឲ្យសាធារណជនបានដឹងអំពីការប្រារព្ធទិវាជាតិទីក្រុងស្អាតពិសេសកម្មវិធីបញ្ជ្រាបការយល់ដឹងនិងការសម្អាតទីក្រុងរបស់ខ្លួនដើម្បីអំពាវនាវឲ្យមានការចូលរួមគាំទ្រទាំងអស់គ្នាម្យ៉ាងវិញទៀតសាលារាជធានីខេត្តទាំងអស់ត្រូវសិក្សាកំណត់ចំនួនគោលដៅទីតាំងអាទិភាព សម្រាប់ធ្វើការបញ្ជ្រាបការយល់ដឹងដូចជានៅតាមទីផ្សាររោងចក្រសាលារៀនចំណតរថយន្តសង្កាត់គំរូលំនៅឋានប្រជាពលរដ្ឋជាដើមសូមបញ្ជាក់ថាទិវាទីក្រុងស្អាតលើកទី5នឹងប្រព្រឹត្តធ្វើនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះអមជាមួយការរៀបចំវេទិកាធុរកិច្ចបៃតងក្នុងវិស័យទេសចរណ៍លើកទី2ក្រោមអធិបតីភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែន กระทรวงการเงินนายนอมปีกาประยุทธ์ช่างคืนเงินก็ชิบัดในตามสักริคริสตันตามมาจากสักรีนายนอมกระทรวงการเงินบานดำเนินการเมียนการดิบจอมแผนการบังการตุบสกัดก็เอาเมียนการปราบปรามคืนเงินในตามสักริคริสตันนี้ในขนมปฏิกรรมเชียร์นั่งแทนต่างบานจำรวมเมียนการสักการคืนผ่องได้ในขนมการประยุทธ์ช่างคืนเงินนี้ริกาปอดมินิจูนโดยทศเทระ กระทรวงการเงินนั่งบันดาลบรรดาวิจิตรเวียบานเจงสกดายนายนอมได้ปีกาประยุทธ์ช่างคืนเงินเขาชิบัดในตามสักริค คริสตานโดยดำเนินเอาในโยชุในสักเรียคริสตานเตร์สักกาจมวยกรรมกรในโยชิตสหจิปนังโปรติภูบกเล็กเรียบจอมแผนกาบงการนังตุบสกัดกำเอาเมียนกาปราบปรากรืนยินนังเตร์ประกุลเพริกเกจบันทามดอลกรมการเงียเอ็ดหรือคณะกรรมการเอ็ดเอาอันวัดเพริกเกจประโยชน์ประช่างเกรืนยินเขาฉบับประสันบาสหเรียคริสตานาได้มันต้อนเมียนกรมการเงียเอ็ดหรือคณะกรรมการเอ็ดเตร์เรียบจอมบงการโยนการนี้เอาบานฉับ ក្នុងសេចក្តីណែនាំរបស់ក្រសួងការងារក៏បានបន្ថែមថាក្នុងករណីពិនិត្យឬរកឃើញថាកម្មករនិយោជិតណាប្រើប្រាស់គ្រឿងញៀននៅក្នុងសាគរឬគ្រឹះស្ថាននោះនិយោជកសហជីពនិងប្រតិភូបុគ្គលិកឬតំណាងកម្មករនិយោជិតត្រូវពិគ្រោះយោបល់គ្នាអំពីស្ថានភាពជាក់ស្ដែងដើម្បីជួយសម្រួលឲ្យទៅទទួលសេវាព្យាបាលនិងស្ដារនីតិសម្បទារបស់រដ្ឋឬឯកជនដោយគ្មានការរើសអើងហើយប្រសិនបើមានការជួញដូរគ្រឿងញៀនខុសច្បាប់ ត្រូវចាត់ទុកជាកំហុសធ្ងន់ឬត្រូវចាត់វិធានការតាមច្បាប់ស្តីពីការងារនិងត្រូវរាយការណ៍ជាបន្ទាន់ទៅអាជ្ញាធរមានសមត្ថកិច្ចក្រសួងក៏តម្រូវឲ្យគ្រប់សាគ្រាសឬគ្រឹះស្ថានត្រូវរៀបចំដាក់បដាពាក្យស្លោកផងដែរដូចជាសាគ្រាសគ្រឹះស្ថានស្អាតស្អំគ្មានគ្រឿងញៀនកម្មករនិយោជិតនិងនិយោជករួមគ្នាប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់និយាយថាទេចំពោះគ្រឿងញៀននិងគ្រឿងញៀនបំផ្លាញជីវិតយើងគ្រួសារយើងនិងស
ជាយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1រយៈពេល6ខែចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែខ្លាំងក្លានិងទទួលបានលទ្ធផលល្អថែមទៀត យុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះដឹកនាំដោយលោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាប្រធាននិងលោកកែកំយ៉ានឧបនាយករដ្ឋមន្ត្រីប្រធានអាជ្ញាធរជាប្រយុទ្ធប្រឆាំងគ្រឿងញៀនជាអនុប្រធានព័ត៌មានជាតិចុងក្រោយនេះគឺជប៉ុនផ្ដល់លុយជាង 200,000 ដុល្លារអាមេរិកមកកម្ពុជាសម្រាប់វិស័យ3ក្នុងខេត្តចំនួន 3រដ្ឋាភិបាលជប៉ុនតាមរយៈស្ថានទូតរបស់ខ្លួនប្រចាំនៅប្រទេសជាតិកម្ពុជាបានសម្រេចចិត្តបានសម្រាប់អភិវឌ្ឍវិស័យចំនួន 3 នៅក្នុងខេត្តកំពង់ធំកំពង់ចាមនិងខេត្តពោធិ៍សាត់រដ្ឋាភិបាលជប៉ុនបានសម្ដែងក្តីសង្ឃឹមថាគម្រោងទាំង 3 ដែលបានចុះហត្ថលេខាផ្ដល់ចំនួននិងត្រូវបានអនុវត្តទៅដោយរលូននិងមានប្រសិទ្ធភាពរីឯការព័ត៌មាននេះជូនដោយគួនសម្បូរ ទឹកប្រាក់ដែលរដ្ឋាភិបាលជប៉ុនផ្ដល់មកកម្ពុជាមានចំនួន 247,734 ដុល្លារ ហើយត្រូវបានបែងចែកសម្រាប់ខេត្តចំនួន 3ក្នុងប្រជាជាតិកម្ពុជាក្នុងនោះកំពង់ចាមមានចំនួន 82,280 ដុល្លារ សម្រាប់គម្រោងបំពាក់ឧបករណ៍បរិក្ខារនៅមន្ទីរពេទ្យបង្អែកចំការលើដែលរួមមានឧបករណ៍សម្រាប់វះកាត់និងម៉ាស៊ីនធ្វើតេស្តឈាមមួយចំនួនដែលអាចជួយសម្រួលដល់ការវះកាត់ចំនួន 660 នាក់នៅក្នុងមួយឆ្នាំចំណែកទឹកប្រាក់ចំនួន 83,375 ដុល្លារ ត្រូវបានបែងចែកសម្រាប់ខេត្តកំពង់ធំលើគម្រោងសាងសង់អគារផ្នែកសង្គ្រោះបន្ទាន់នៅបន្ទាយពេទ្យបង្អែកស្ទោងដែលអាចផ្តល់សេវាព្យាបាលនិងពិគ្រោះបានប្រមាណ 3,760 នាក់នៅក្នុងមួយឆ្នាំដែលឡែកវិស័យធនធានទឹកនៅខេត្តពោធិ៍សាត់ទទួលបានថវិកាចំនួន 82,379 ដុល្លារស
សម្រាប់គម្រោងស្ដារឡើងវិញនៅប្រព័ន្ធធារាសាស្ត្របឹងកន្សែងក្នុងនោះស្ដារប្រឡាយរងមួយខ្សែដែលមានប្រវែង 2310 ម៉ែត្ររួមទាំងការសាងសង់សំណង់ក្បាលប្រឡាយរងមួយកន្លែងនិងសំណង់លូ 3 កន្លែងក្នុងប្រព័ន្ធធារាសាស្ត្របឹងកន្សែង គូបញ្ជាក់ថាទឹកប្រាក់ដែលរដ្ឋាភិបាលជប៉ុនផ្ដល់មកកម្ពុជានេះជាជំនួយឥតសំណងសម្រាប់គម្រោងទ្រង់ទ្រាយតូចឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាបានថ្លែងនៅចំពោះមុខហត្ថលេខីដោយបង្ហាញក្តីសង្ឃឹមថាគម្រោងទាំងបីដែលបានចុះហត្ថលេខាផ្ដល់ជំនួយនៅថ្ងៃនេះនឹងត្រូវបានអនុវត្តយ៉ាងរលូននិងមានប្រសិទ្ធភាពខ្ពស់ចំពោះគម្រោងទាំងបីនេះ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមនស្ដាប់ជាទីមេត្រីងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺរឿងអំពីអាមេរិកសង្ស័យករណីខាងជើងនៅពីក្រោយការសម្លាប់បងប្រុសលោកគីមចុងអ៊ុនបន្តមានភស្តុតាងមកបញ្ជាក់ទេហើយក៏បន្តដឹងពីមូលហេតុដែរជុំវិញការស្លាប់របស់បងប្រុសមេដឹកនាំករណីខាងជើងលោកគីមចុងអ៊ុនប៉ុន្តែសម្រាប់អាមេរិកវិញសង្ស័យថាការស្លាប់នេះមានការជាប់ពាក់ព័ន្ធ
្រជាបងប្រុសបង្កើតរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនមូលហេតុពិតប្រកបនៅមិនទាន់មានការបកស្រាយទេលោកគីមចុងណាមត្រូវបានគេធ្វើឃាតនៅក្នុងប្រទេសម៉ាឡេស៊ីកាលពីព្រឹកថ្ងៃទី13កុម្ភៈជំវិញករណីនេះរដ្ឋាភិបាលអាមេរិកជឿជាក់ថាជាស្នាដៃរបស់ក្រុមចារកម្មកូរ៉េខាងជើងទទួលបញ្ជាឲ្យទៅសម្លាប់លោកគីមចុងណាមនៅក្នុងប្រទេសម៉ាឡេស៊ីនេះបើតាមប្រភពពីរដ្ឋាភិបាលអាមេរិកបានបញ្ជាក់កាលពីថ្ងៃទី14កុម្ភៈបើទោះបីជាមិនទាន់មានការកំណត់ជាក់លាក់ពីការស្លាប់ប៉ុន្តែវាជាអំពើឃាតកម្មថ្មីមួយទៀតដែលកូរ៉េខាងជើងបានសម្លាប់បំបិតមាត់អ្នកដែលប្រឆាំងនឹងរដ្ឋាភិបាលអ្នកដែលចង់គំរាមកំហែងអំណាចមេដឹកនាំនេះបើតាមប្រភពពីអាមេរិកដែលមិនបញ្ចេញឈ្មោះលោកគីមចុងណាមធ្លាប់ទាស់តែនឹងលោកគីមចុងអ៊ុនហើយលោកបានចំណាយពេលរស់នៅក្រៅទឹកដីកូរ៉េខាងជើងជាច្រើនឆ្នាំលោកថែមទាំងបាននិយាយជាសាធារណៈប្រឆាំងការគ្រប់គ្រងរបស់ក្រុមគ្រួសារលោកនៅកូរ៉េខាងជើងផងដែរចំណែកឯប៉ូលីសម៉ាឡេស៊ីវិញនិយាយថាការស្លាប់របស់លោកគីមចុងណាមនៅមិនទាន់ដឹងមូលហេតុប៉ុន្តែត្រូវតែស៊ើបអង្កេតករណីនេះប៉ូលីសម៉ាឡេស៊ីបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រថារហូតមកដល់ពេលនេះមិនទាន់រកឃើញជនសង្ស័យណាម្នាក់ឡើយក៏ប៉ុន្តែយើងចាប់ផ្ដើមស៊ើបអង្កេតហើយកំពុងស្វែងរកដានដែលអាចបញ្ជាក់ពីឃាតកម្មនេះបានសូមបញ្ជាក់ថាតាមសម្ដីមន្ត្រីប៉ូលីសម៉ាឡេស៊ីលោកគីមចុងណាមគ្រោងធ្វើដំណើរទៅទីក្រុងម៉ាកាវនៅថ្ងៃ13កុម្ភៈប៉ុន្តែលោកចាប់ផ្ដើមមានអាការៈមិនស្រួលមុនចេញដំណើរនៅអាកាសយានដ្ឋានក្នុងក្រុងកូឡាឡាំពួរហើយក៏ស្រែកហៅជំនួយភ្លាមៗលោកត្រូវបានបញ្ជូនទៅពិនិត្យនៅគ្លីនិកក្នុងអាកាសយានដ្ឋានប៉ុន្តែដោយសារមន្ទូស្បាយលោកត្រូវបានបញ្ជូនបន្តទៅមន្ទីរពេទ្យលោកគីមចុងណាមក៏ស្លាប់នៅក្នុងរថយន្តសង្គ្រោះបន្ទាន់ខណៈកំពុងធ្វើដំណើរទៅមន្ទីរពេទ្យស្ថានភាពនេះប្រភពពីរដ្ឋាភិបាលអាមេរិកថាលោកគីមចុងណាមត្រូវបានគេបំពុលក្រុមធ្វើសកម្មភាពអាចប្រើឧបករណ៍ណាមួយដើម្បីបំពុលលោកគីមចុងណាមចំណែកទូរទស្សន៍កូរ៉េខាងត្បូងវិញថាលោកគីមចុងណាមត្រូវបានបំពុលឲ្យស្លាប់ដោយប្រើម្ជុលធ្វើឡើងដោយស្ត្រី២នាក់ជឿជាក់ថាជាចារកម្មកូរ៉េខាងជើងហើយក៏ជិះរថយន្តឈ្នួលធ្វើដំណើរចេញបាត់ទោះជាមានការសន្និដ្ឋានបែបនេះមូលហេតុពិតប្រាកដត្រូវរង់ចាំការស៊ើបអង្កេតរកភស្តុតាងមកបញ្ជាក់សិនដែរដែលក្រេខាងជើងរងសម្ពាធពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបន្តទៀតក្រោយធ្វើតេស្តមីស៊ីលក្រោយបើកិច្ចប្រជុំបន្ទាន់ពិភាក្សាពីការធ្វើតេស្តមីស៊ីលរបស់ក្រេខាងជើងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍ស្គាល់ទោសលើក្រេខាងជើងភ្លាមៗនិងចាត់ទុកទង្វើក្រេខាងជើងជាការបង្កភាពតានតឹងសិនដាលីយ៉ាធ្វើសេចក្តីរាយការណ៍ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានស្គាល់ទោសយ៉ាងខ្លាំងទៅលើការធ្វើតេស្តមីស៊ីលរបស់កូរ៉េខាងជើងនាពេលថ្មីៗនេះភ្លាមភ្លាមបន្ទាប់ពីកូរ៉េខាងជើងបានប្រកាសធ្វើតេស្តមីស៊ីលដោយជោគជ័យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបើកកិច្ចប្រជុំជាបន្ទាន់មួយក្នុងទីក្រុងញូវយ៉កហើយបានឯកភាពចេញសេចក្តីថ្លែងការណ៍ស្គាល់ទោសទៅលើកូរ៉េខាងជើងសេចក្តីថ្លែងការណ៍នេះដូចគ្នានឹងសេចក្តីថ្លែងការណ៍ដែលចេញកាលពីខែតុលាឆ្នាំមុនអីចឹងដែរដែលកាលនោះកូរ៉េខាងជើងបានធ្វើតេស្តមីស៊ីលប៉ុន្តែបរាជ័យនៅក្នុងសេចក្តីថ្លែងការណ៍បានលើកឡើងថាសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះសកម្មភាពធ្វើតេស្តមីស៊ីលរបស់កូរ៉េខាងជើងនិងបានបញ្ជាក់ថាកូរ៉េខាងជើងបានអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរបង្កឲ្យមានភាពតានតឹងចំពោះជប៉ុនវិញក្នុងនាមជាប្រទេសអាចនឹងរងគ្រោះដោយសារកម្មវិធីនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើង
ban kom tro peing tum hung knong ka samrat chat robos krom praksa santit sok ongka saha prachea chet akhe arichitut japon pracham ongka saha prachea chet loko robaso ban sandai ka sa to yang khlang nang sikdai thlaing ka dai ban cheing lok tha cham bach tra ta anuvot ai ban tang rang anuvot ta damnas trai dai min srap nu keu chi chumnot chap dam loko robaso ban ampe veniu ai pratibat chi nikran nang sikdai samrat aikapheap pi krop prateh Knong no mean protection pong, that is the same right that I mean protect the pip, that some pit local reckon chung. Locks on cut moon ties, a hack come on track chit. Go type chee yim and chop cap on call, hide or bako reckon chung, tamper yet within a catcher's line. Some jump rip june tag or reckon chung, but my missile booster japon capping I did a big hack compare. Then missile no drop banky chip tie, hot banjum night from man pram roll below might, moon pet let you the knongs at mod. Cry to a tech or reckon chung, got man prack up a pip joke jay plim. បង្កការភ័យផ្អើលម្ដងទៀតដល់អន្តរជាតិពិសេសក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងប្រទេសជិតខាងរួមមានកូរ៉េខាងត្បូងនិងជប៉ុនជាដើមព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺលោកដូណាល់ត្រាំប្តេជ្ញាចាត់វិធានការលើកូរ៉េខាងជើងបន្ទាប់ពីការធ្វើតេស្តមីស៊ីលប្រធានបដីអាមេរិកលោកដូណាល់ត្រាំបានប្រកាសបែបនេះក្នុងពេលធ្វើសន្និសីទការសារដងគ្នាជាមួយនឹងនាយរដ្ឋមន្ត្រីកាណាដា ស្តេចស្នាច់បាវិសោធនកម្មស្ដីពីគណៈបរិយោបាយពុំមានតកតងទៅនឹងករណីប្រធានគណៈបកលៀលែងឬមិនលៀលែងពីដំណែងនោះទេហើយសម្ដីរបស់អតីតប្រធានគណៈបកប្រឆាំងដែលនិយាយថាសួរអត់ដំណែងកំឲ្យបករលីបើខ្ញុំមិនលះបងដំណែងទេគេនឹងរំលីបកគឺគ្រាន់តែជាល្បិចកលនយោបាយក្នុងការលះបងកំណត់ទុច្ចរិតនិងដើម្បីស្ដារគណៈបកខ្លួនតែប៉ុណ្ណោះនេះជាការលើកឡើងរបស់លោកគឹមសន្តិភាពដែលនាំពាក្យក្រសួងយុទ្ធសាស្ត្រចាន់ចាប់ប្រិមមិនស្ដ
ការលើកឡើងរបស់លោកសំរាំងស៊ីដែលនិយាយថាសូអស់តំណែងកុំឲ្យបាក់រលីបើខ្ញុំមិនបោះបង់តំណែងទេគេនឹងរំលាយបាក់លោកបញ្ជាក់ថាតាមរាជអត្តបទសេចក្តីស្នើច្បាប់វិសោធនកម្មស្ដីពីគណៈបកនយោបាយគឺមួយប្រធានគណៈបកមិនមែនជាបុគ្គលដែលជាតន្តិតពីប្រធានបកដែលត្រូវបានផ្ដន់ទិនទោសដាក់ពន្ធនាគារត្រូវបានបាត់បង់តួនាទីរបស់ខ្លួនតែម្ដង រាជអាជ្ញាធរបីអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្ររូបនេះបានបន្តថាមូលហេតុដែលនាំឲ្យតុលាការសម្រេចផ្អាកសកម្មភាពនយោបាយរយៈពេល5ឆ្នាំឬរំលាយគណៈបកគឺធ្វើឲ្យមានអបគមន៍ដែលនាំឲ្យអន្តរាយដល់ឯកភាពជាតិនិងបូរណភាពដែនដីធ្វើឲ្យវិធានការប្រឆាំងនិងរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញ ធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋបង្កើតកងកម្លាំងប្រដាប់អាវុធធ្វើការញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិនិងគណៈបកដែលស្ថិតនៅក្រោមជំនោះឬការបង្កប់បញ្ជារបស់គណៈបកនយោបាយរបស់រដ្ឋាភិបាលបរទេសជំនួយខ្លឹមសារទាំងនេះលោកកឹមសន្តិភាពអះអាងថាគឺដំណែងប្រធានបកនឹងត្រូវបាត់បង់ដោយស្វ័យប្រវត្តិនៅពេលដែលប្រធានមានទោសហើយមូលហេតុដែលនាំឲ្យរំលាយបកគឺពុំមានតាក់ទងទៅនឹងករណីប្រធានបកលេលែងឬមិនលេលែងពីដ
ដោយស្នើច្បាប់នេះតតែងឡើងគឺសម្រាប់អនុវត្តគ្រប់គណៈបកនយោបាយទាំងអស់ចំពោះសម្ដីរបស់អតីតប្រធានគណៈបកប្រឆាំងមួយនោះគឺគ្រាន់តែជាល្បិចកលនយោបាយក្នុងការលាក់បាំងគំនិតទុច្ចរិតនិងដើម្បីស្ដារគណៈបករបស់ខ្លួនតែប៉ុណ្ណោះបើយោងតាមមាត្រា 18 ឯងថាច្បាប់នេះមិនមែនដាក់សម្ពាធឬចង់រំលាយគណៈបកសង្គ្រោះជាតិនោះទេគូបញ្ជាក់ថានៅថ្ងៃដែលលោកសំរង្ស៊ីត្រូវបានគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិយល់ព្រមឲ្យលាលែងពីតំណែងប្រធានគណៈបកលោកសំរង្ស៊ីបានថ្លែងថាមិនមែនតែតំណែងរបស់លោកនោះទេសូម្បីតែជីវិតរបស់លោកក៏ត្រូវលះបង់ដែរឲ្យតែជាតិនៅរស់ លោកថាការបញ្ចប់ដំណែងខ្លួននេះពេលនេះគឺដើម្បីការពារគណៈបកប្រឆាំងនិងចង់បានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតនេះពេលខាងមុខអរគុណភិរារដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនិយមពីអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រចំអោយលោកសំរង្ស៊ីរឿងលាលែងពីដំណែង
នីតិវិភាគព្រឹត្តិការណ៍អន្តរជាតិការហាមឃាត់និងទណ្ឌកម្មដាក់កាន់តែខ្លាំងក្រេខាងជើងធ្វើតេមេស៊ីនិងអវនុក្រេអាកាន់តែច្រើនគិតមកដល់ពេលនេះក្រេខាងជើងបានធ្វើតេអវនុក្រេអា5លើកហើយរីឯការធ្វើតេមេស៊ីវិញមានរាប់ភ្លេចគ្រាប់ទង្វើមិនខ្វល់ពីការហាមឃាត់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនេះក្រេខាងជើងមានមូលហេតុរបស់គេទោះបីជារងសម្ពាធកាន់តែខ្លាំងក៏ដោយតាមមូលហេតុអ្វីជំរុញឲ្យក្រេខាងជើងធ្វើតេមេស៊ីនិងអនុវត្តអវនុក្រេអាជាបន្តបន្ទាប់តាទណ្ឌការរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពិតជាខ្មាក់តពូលលើក្រេខាងជើងតាលោកកឹមជឹងអូនអាចមានរយៈបទទន់ភ្លន់ងាករកកិច្ចចរចាបានដែរឬទេចានៅពេលនេះសូមស្ដាប់បទសម្ភាសន៍រឿងពេញផេងជាមួយលោកអែមវណ្ណរាដូចតទៅជំរាបសួរលោកអែមវណ្ណរាបាទបាទជំរាបសួរសូមបញ្ជាក់ដល់ប្រិយមិត្តស្ដាប់ថាលោកអែមវណ្ណរាគឺជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយហើយលោកជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិនេះយើងចង់ជជែកពិភាក្សាពាក់ព័ន្ធទៅនឹងប្រទេសកូរ៉េខាងជើងគឺថាកូរ៉េខាងជើងគឺថ្មីថ្មីនេះបានធ្វើតេស្តមីស៊ីលរបស់ខ្លួនជាបន្តទៀតអញ្ចឹងខ្ញុំចង់សាកសួរថាតើទាក់ទងទៅនឹងការបាញ់មីស៊ីលនេះកូរ៉េខាងជើងទទួលបានផលប្រយោជន៍អ្វីខ្លះទៅបាទទី1នៅក្នុងការផលិតអាវុធកណ្ដាលប្រសិនបើអត់ស្អាតទេគឺអត់ដឹងប្រសិទ្ធភាពអំពីសក្តានុពលឬក៏ប្រសិទ្ធភាពរបស់អាវុធដែលផលិតបានទេចំណុចទី1ចំណុចទី2វាពាក់ព័ន្ធទៅនឹងការពង្រីកអត្តពលឬក៏ការពង្រៀនប្រតិកម្មខាងដែលជាពិសេសក្រេហាំងបងដែលដាក់ខែមីស៊ីលនៅចិត្តក្រេព្រំដែនក្រេខាងជើងជាការពង្រៀនថាក្រេខាងជើងមានលក្ខណៈតតាំងតទល់អ៊ីចឹងនេះជាជាទីចំណេញនៃឆាកអន្តរជាតិនិងជាទីជាតិរងមមនៅក្នុងវិស័យយោធារបស់ប្រទេសជាតិអ្វីដែលផលប៉ះពាល់គឺការហាមប្រាមរបស់ក្រមសាសនសុខក្រមសាសនសុខអចិន្ត្រៃយ៍របស់អង្គការសហជីវិតនេះគឺវាពាក់ព័ន្ធទៅនឹងវិស័យការីស្ដាយជាអាវុធនុយក្លេអ៊ែរនិងអាវុធបំផ្លាញលោកហើយនឹងពាក់ព័ន្ធទៅនឹងការដាក់ជំនាញនៃការហាមឃាត់ទៅលើការសាអាវុធនៅទីតាំងមួយចំនួនដែលហាមឃាត់វាប៉ះពាល់ទៅដល់ជីវសាស្ត្រនៅក្នុងសមុទ្រនៅលើដីនិងលើអាកាសទាំងនេះគឺកូពីបំរាមពាក់ព័ន្ធនឹងសន្តិសុខជាតិសន្តិសុខអន្តរជាតិនិយាយហើយមកប្រទេសមហាអំណាចទាំង5ជាពិសេសគឺប្រទេសហ្វ្រង់ជាការចាត់ចែងក្រុមសន្តិសុខអចិន្ត្រៃយ៍នឹងមានទួនាទីចាំបាច់នៅក្នុងការអន្តរាគមឬក៏ចាត់វិធានការដើម្បីឲ្យមានសន្តិភាពសង្គមអញ្ចឹងបានទីទីឲ្យមានការដាក់ចូលកម្មវិធីស្ដាររបស់បាទក៏ប៉ុន្តែយើងឃើញថាការកោតទោសនេះទៀតសោតមិនមែនជាលើកទី1ទេគឺច្រើនលើកច្រើនសារហាក់ដូចជាគ្មានប្រសិទ្ធភាពអញ្ចឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអចិន្ត្រៃយ៍អាចមានវិធីសាស្ត្រណាមួយមានប្រសិទ្ធភាពទេដាក់គំនាបលើកូរ៉េខាងជើងបាទខ្ញុំគិតថាការសាកអាវុធមុនលើកមុនវាអត់ទៅមានអធិបុលខ្លាំងទេហើយការប្រជុំបើថាមានអធិបុលខ្លាំងក៏ប៉ុន្តែការចាក់វិធានការដាក់បំរាមឬក៏ហុំព័ទ្ធប្រតិកម្មវាអត់មានប្រសិទ្ធភាពដោយសារមានមហាអំណាចខ្លះនៅក្នុងមហាអំណាចទាំង5នោះមានចិនហើយនៅរុស្ស៊ីនោះដូចជាមិនត្រូវមានចំពោះគ្រប់គ្រងទៅលើមហាអំណាចដូចជាអាមេរិកបារាំងអង់គ្លេសនោះទេក៏ប៉ុន្តែលើកនេះប្រទេសចិននិងរុស្ស៊ីក៏មានកាកាការផ្ទៃបរំទៅលើបញ្ហានៃការសាកអវុធការយ៉ាងមានការកោះប្រជុំនឹងរៀបចំយន្តការឬក៏រនសេវិទីដើម្បីទប់ស្កាត់ការរីកសាយជាអាវុធនេះអញ្ចឹងលើកនេះខ្ញុំគិតថាការជជែកគ្នារំយន្តការនៃការហាមប្រាមរបស់អន្តរជាតិនឹងមានប្រសិទ្ធភាពជាងលើកមុនបាទករណីដែលកូរ៉េខាងជើងកំញើញនៅអាវុធទំនើបរបស់គេយ៉ាងដូចនេះតើអាចនឹងមានការរត់បណាក់ផ្នែកសពីវុធកាន់តែខ្លាំងទេនៅប្រទេសជាគូសត្រូវរបស់កូរ៉េខាងជើងនោះបាទបើយើងកលិចមើលទៅការរត់បណាក់សពីវុធបច្ចុប្បន្ននេះយើងគិតថាកូរ៉េជើងរីករែងត្បូងឬជប៉ុននៅក្នុងតំបន់ទេចិននេះគឺចរន្តនៃការរត់បណាក់សពីវុធមាននៅក្នុងលោកខាងលើហើយចរន្តនៃការរត់បណាក់នេះឯងគឺជាពន្ធទៅនឹងជាហៅថាការពង្រីកអធិបតេយ្យដើម្បីលក់សិទ្ធិវុឌ្ឍនៅលើទីផ្សារអន្តរជាតិដូច្នេះនៅការប្រណាំងវាចំណេញនៅលើប្រទេសមួយមួយអាចជាយកសក្តានុពលឬក៏គេហៅថារកអតិថិជនដែលចង់បានសិទ្ធិវុឌ្ឍពីប្រទេសខ្លួនដែលមានសក្តានុពលខ្លាំងបាទដូច្នេះបានន័យថាការរត់ប្រណាំងផ្នែកសិទ្ធិវុឌ្ឍគឺមានប៉ុន្តែដាច់ដោយឡែកសម្រាប់កូរ៉េខាងជើងនោះគឺជាការបង្ហាញសាច់ដុំមួយទៅដល់អន្តរជាតិបាទបាទបង្ហាញសាច់ដុំអន្តរជាតិនេះប្រទេសនៅក្នុងតំបន់ជាប់ព្រំអងរបងជាមួយកូរ៉េខាងត្បូងនេះដែលដាក់ខែនេះគឺការពារតាមព្រំដែនកូរ៉េខាងជើងបញ្ហាប្រឈមវា
ដែលមានឡើងកាន់តែក្រៃឡើងក្រៃឡើងបាទចំពោះលោកគីមចុងអ៊ុនតើលោកយល់ថាលោកគីមចុងអ៊ុនដែលជំនួយដឹកនាំកូរ៉េខាងជើងនឹងអាចនឹងមានអេរយាបាតទុនផ្លន់ណាមួយទេនៅក្នុងការចូលចរចាពាក់ព័ន្ធនឹងបញ្ហានេះបាទខ្ញុំគិតថាបច្ចុប្បន្នកូរ៉េខាងជើងសារទៅវិញនេះអាចជួយទី1គឺចង់បានទំនួនឬក៏ហៅថាបំលែងនឹងការចរចាជាមួយនឹងអន្តរជាតិគេហៅថាជាមួយទី6ខាងទី6 ទីតាំងមួយដែលចូលចរចាក៏ប៉ុន្តែដើម្បីឲ្យបានទំនួនគឺរីកអត្តពលរបស់ខ្លួនតាមវិជ្ជាសាស្ត្រជីវិតវិស័យឬក៏វិស័យអានជាដើមក៏ប៉ុន្តែអ្វីដែលអេរយាបត់ឬក៏ហៅថាកັບអេរយារបស់នេះនាំគឺអនយើងអំពីផ្សេងគ្នាហើយគឺនេះអ្វីមិនដែលលោកមកសិក្សាពីស្គីអឺរ៉ុបហើយខាងលក្ខណៈរបស់អឺរ៉ុបហ្នឹងក៏ប៉ុន្តែអ្នកនៅមកពីបណ្ដាប្រទេសទីក្រុងតែមិនប្រកាសមកដឹកនាំ โยกะหาถาวัพพะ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 พ
អគុណច្រើនលោកអែមវណ្ណរាសម្រាប់ការផ្ដល់បទសម្ភាសន៍នៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះអគុណជំរាបលាបាទបាទជំរាបលាអគុណអគុណផេងដែលបានរៀបចំជូននៅនាទីវិភាកតកម្មអន្តរជាតិដែលនិយមពីក្រេខាងជឿនទទួលបានប្រយោជន៍អ្វីពីការធ្វើតេស្តមីស៊ីនិងអាវុធនុយក្លេអែរចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នាទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនាទីសំខាន់សំខាន់មួយចំ
www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYOFM Radio បတ်យកកែនៅក្នុងសតវត្សទី21នេះទំនោរនៃការប្រើប្រាស់បណ្ដាញសង្គមមានការកើនឡើងគួរឲ្យកត់សម្គាល់ព័ត៌មាននិងព្រឹត្តិការណ៍នានាត្រូវបានចែកចាយនិងចែកបន្តគ្នាដែលព័ត៌មានទាំងនោះបានទាក់ទាញការចាប់អារម្មណ៍ពីប្រជាពលរដ្ឋជាច្រើនតែយ៉ាងណាពេលខ្លះព័ត៌មានមួយចំនួនដែលត្រូវចែកចាយដល់អ្នកប្រើប្រាស់បណ្ដាញសង្គមនេះគឺកើតចេញពីការប្រឌិតឬការបំពង់បន្ថែមដើម្បីទាក់ទាញការចាប់អារម្មណ៍ឬក្នុងគោលដៅផ្សេងៗចង់ដឹងថាព័ត៌មានដែលទទួលបានពីអ្នកលេង Facebook នេះគួរជាទីទុកចិត្តដែរឬយ៉ាងណាជាបន្តសន្តិបនីតិបុជការដែលរៀបចំជូនដោយគឹមច័ន្ទចៅដូចតទៅបើទោះបីជាមិនទាន់មានរបាយការណ៍ស្រាវជ្រាវជាក់លាក់ក៏គេសង្កេតឃើញថាបច្ចុប្បន្ននិន្នាការប្រើប្រាស់បណ្ដាញសង្គមកំពុងមានការចាប់អារម្មណ៍ច្រើនពីប្រជាពលរដ្ឋទូទៅនៅក្នុងបរិបទសង្គមកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះដំណឹងនិងព្រឹត្តិការណ៍ជាច្រើនត្រូវបានចែកចាយជាហូរហែតាមបណ្ដាញសង្គមនានាជាពិសេស Facebook ជាដើមទំនួលនៃការប្រើប្រាស់បណ្ដាញសង្គមទាំងនេះវាបាននាំមកនៅផលវិជ្ជមាននិងអវិជ្ជមានផងដែរវិជ្ជមានត្រង់ថាបណ្ដាញសង្គមបានបង្ហាញនៅភាពជឿនលឿនក្នុងការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋខ្មែរដែលមិនពិបាកក្នុងការស្វែងរកទិញកាសែតឬទស្សនាវដ្ដីដោយផ្ទាល់តែទន្ទឹមនឹងនោះបណ្ដាញសង្គមបានបង្កឲ្យបរិយាកាសជាច្រើនត្រូវពលផងដែរដូចជាការបំពង់ព័ត៌មានការបង្ហោះរូបភាពដែលប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈនិងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរបុគ្គលជាដើមបើដូច្នេះតើរឿងរ៉ាវនិងព្រឹត្តិការណ៍ជាច្រើនដែលត្រូវបានចែកចាយតាមបណ្ដាញសង្គមជាព័ត៌មានឬទេហើយវាអាចជាជាក់បានឬយ៉ាងណា
ជាយុវជនម្នាក់ដែលចូលចិត្តតាមដាននិងចែកចាយបន្តឬក៏ស្ៀប្រតិការព័ត៌មានរឿងរ៉ាវមួយចំនួននៅលើគណនី Jamnai ai podomien robot net leing Facebook ko aich bongkon neu panha tam phleu chbab muoy chumnuon phong dae phong pachimien ning ti muoy keu jeung meung khoeng tha prataka keu ban chai chai ban luen ba jeung cham neak sa podomien chit koat yo podomien ke te chos vi podomien ning vi leng ti podomien ka dai ka dai ke chot mien te chea veng ti pi podomien dai koat thveu laeng dae maha chot ning keu podomien ning ពីខ្លះវាសុក្រិតជាងអ្នកប៉ុស្តិ៍អ្នកសារព័ត៌មានអាជីពមួយចំនួនផងអញ្ចឹងអានឹងវាជាចំណុចល្អហើយចំណុចតែມັນល្អហ្នឹងពេលខ្លះព័ត៌មានដែលធ្វើឡើងដោយមហាជនហ្នឹងគឺគាត់មិនបានគ្រប់នៅជីវិតគាត់ដល់ថាត្រូវស្អីពីណាទៅមុនពេលខ្លះដោយសារការយល់ច្រឡំក៏មានដែរអញ្ចឹងហើយទីទីមួយទៀតគឺសារព័ត៌មានដែលធ្វើឡើងដោយមហាជនមិនថាការចែកចាយដោយមហាជនឃើញសារតតងហ្នឹងក៏វាអាចនាំមានបញ្ហាផ្លូវច្បាប់កើតឡើងដែរ បាទទោះបីជាមើលគ្រប់ព័ត៌មានដែលបានផ្សាយគឺទាំង សារព័ត៌មានមហាជនមកជាងផ្ទាល់ជាមួយនឹងសារព័ត៌មានដែលធ្វើឡើងដោយអ្នកកសិករដែលម្ដងណាអញ្ចឹងយើងនឹងមានស្ទៀងផ្ទាល់គ្នាហ្នឹងប៉ុន្តែអ្វីជាការសំខាន់ខ្ញុំបដទៅលើសារព័ត៌មានអាជីពច្រើនជាងព្រោះគាត់កាន់សេវាគាត់គឺមានលក្ខណៈល្អហើយយើងមកក៏សូមសំណពរទៅមហាជនដែលគាត់ជាអ្នកសារព័ត៌មានមហាជនហើយគាត់ជាប្រយោជន៍រូបភាពដែលមើលទៅមានលក្ខណៈសុក្រិតហើយព័ត៌មានដែលផ្សេងហ្នឹងគុំលំអៀងទៅលើនានាការជ
ដែលចូលចិត្តតាមដានស្ថានភាពសង្គមលោកសៀសេហានិស្សិតផ្នែកច្បាប់ម្នាក់បានលើកឡើងថាលោកចូលចិត្តភាពជឿនលឿនរបស់អ្នកលេង ខ្ញុំពងមានតាមពងមានផ្សេងផ្សេងណាប៉ុន្តែពងមានតែទីតាម លោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាបានឲ្យដឹងដែរថាបណ្ដាញសង្គមបានធ្វើឲ្យមានព័ត៌មានមួយចំនួននិងរំលោភលើសេចក្តីថ្លៃថ្នូររបស់បុគ្គលបណ្ដាញសង្គមនឹងបានធ្វើឲ្យមានព័ត៌មានមួយចំនួនដែលបំពុលបរិយាកាសសង្គមយ៉ាងច្រើនមែនទែនហើយរំលោភក្រមសីលធម៌ជីវៈរបស់អ្នកសារព័ត៌មានរំលោភដល់ផ្នែកខ្លះក្នុងរបស់បុគ្គល ຈົນຫາຍຄົບແນກະສາດກຳປູເຈຍຍືງຈ້ອງឲ្យແນກສາພໍດມຽນຂອງຍືງນັ້ນທີ1ຄືດາຕູກຸມຮູມົນເກຖ້າຍືງສົມປ້າປະຫາໄວ້ໄດ້ຄົບຄ້ອມສະຫຼັດພໍປະຊາຊີວະໃຫ້ທີ2ຍືງຈ້ອງຂຍາວສາឲ្យແນກປ້າປະຫາບັນດາຄົນຂອງນັ້ນឲ្យກວດຖືຕາມຍືງຈັ່ງນັ້ນນະນີ້ຄືການຮ່ວມຈໍານາຍຂອງຍືງແນກະສາດຈຶ່ງຈາສຮູບນີ້ບັນທານຖ້າ បណ្ដាញសង្គមមានចំណុចល្អដល់ប្រជាពលរដ្ឋត្រង់ថាអាចពំនាំនៅព័ត៌មានរហ័សសម្បូរបែបនិងដោយសេរីប៉ុន្តែស្របពេលនោះដែរព័ត៌មានភាគច្រើនដែលចេញផ្សាយដោយអ្នកលេងបណ្ដាញសង្គមគឺមិនបានផ្ទៀងផ្ទាត់កើតចេញពីការចចាមរាម นั่งมันฉลองบัญชังปีเทียบเปิดจะสดายขนมสังคมบ่าบรรดาสังคมรอดไงนี้มีจำนวนละอ้อพร้อมเนี่ยละอ้อเป็นละอ้อในตรังขาที่พวกรอดยืนจิตจราอ้นบานตัวพอดมีนเลื่อนระหัสให้สมบูรณ์ใบให้ดาวเสรีดามยับบรรดาสังคมนั่งคนแต่
chấm nói cọ bỏ viên nó trăng khá qua đồng miên để kịp tay trong bản này thành công nó cứ hiện cho ra nơi lúc chỉ qua đồng miên để ăn bán tìm tốt chỉ qua đồng miên để trà mà rám mình bớt hay mình cho bình trăng cà bật dậy đấy để cứ ao chuyện cà tới cứ bạn già các thành công nó trong ấp u mệt đến như có bằng cà bàn thì cà chi phẩm mát như nhung nhung thừa miên làm phơi hăng xa đây biết rằng đây ấy cho đau mệt đến được chứ đấy như chi bạn già các mới để như mặt trọng thử tại giang ná nét soi chlong qua đồng miên bờ đất tây nâng chiến nhẹ nịp bùn sịp hơi phong nu lục bụi kia dù tha cà chập cam tu rú sập mưa bật cả niên mía đại bờ chia bờ rót chai chai ta mặt đàn thành công Facebook vì mình men chia bờ đồng miên group chung chồi lòi vì con tại chia đồng nắng muối đại trai ban chai chai bản tỏ khía tai bản nô cam tu sập dương mưa bà con mặt đàn thành công social media men đặt Facebook nắng vì chia đầm nắng ấy mình men chia bờ đồng miên này bỏ đồng miên to tại tranh phần lật tranh đói chỉ nhẹ xa bỏ miền chip chia vật trụ chia tủ tua chia cả sai chia tủ nào ở đấy đó bàn quạt sợi xe tới cứ đo bỏ miền cung miền này thà tổng rong chia ca sợi xe chia bỏ đồng miên miền thà W5WH miền này thà nọ ná miền này thà nọ ná khắp đẹp con được nào đứa nắng cả làng nơi ná về ná cả làng giang đôi bên đấy hay miền say láng cả làng nó hay bị pa pho say khác hết cả nó bị cả làng giang đâu đâu để to dương miền à 5WH nắng lúc nước bạn tới chia qua đồng miền bạn hay bảo qua miền chắc bạn dương việt đo chấm đấy đằng ông con chăn cha đã bắt được chấm chun tì bò giặc cá đang dùng pí ngại chấm nền thà bắt cá bị Facebook mình bán chia qua đồng miền lại lúc này ai chưa bị qua đồng miền group bắt cá bắt sầm phía bắt bị phía nâng nền tì sầm khăn chia tràn tiếc tam bảy giờ bị chụp video FM mà rồi tram chơi tram megahertz sai tránh bị rigid ไปประมาณเมกะเฮิร์ตไข่บัตรดับบองในไข่ซีมเรียบหนึ่งท่ามรยะเกฮัตตมปอ www.vayoFM.com ចំណុចនៃកម្មវិធីផ្សាយព័ត៌មានរយៈពេលមេម៉ោរបស់វិទ្យុវយោក៏ជិតឈានមកដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នឹងខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញសម្រាប់ការសង្ខេបជូននៅព័ត៌មានជាជាដំបូងនេះគឺលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាលោកលោកគ្មានកំណត់រៀបចំឲ្យផ្សាយរឿងកងកោរបស់លោកណាម្នាក់មកធ្វើជាអ្នកដឹកនាំគណៈបកសង្គ្រោះជាតិចំនួនលោកលោកនោះទេការអាងនេះធ្វើឡើងបន្ទាប់ពីមានលិខិតអនាមកមួយបានសរសេរថាលោកសំរងស៊ីបានប្រាប់ទៅគណៈកម្មាធិការនយោបាយគណៈបកឲ្យប្រជុំរៀបចំដាក់លោកស្រីជូឡុងសុមារ៉ាធ្វើជាប្រធានគណៈបកចំនួនរុកលោក កាត់ដំឡើងការប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកនិងការចាក់ចែងពីសហគមន៍របស់របបអង់គ្លេសក៏ដូចជាការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចរបស់ប្រទេសចិនគឺជាបរិបទមួយដ៏សំខាន់នៃការកាត់គូពីកំណើនសេដ្ឋកិច្ចរបស់ពិភពលោកនេះជាប្រសាសន៍លើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅព្រឹត្តិការណ៍ប្រាំខែកុម្ភៈខណៈដែលលោកបានអញ្ជើញបើកកិច្ចប្រជុំកំពូលប្រជាកម្មអន្តរជាតិកម្ពុជាឆ្នាំ2017នៅស្ថានទូត
សម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាចុងក្រោយនេះគឺអ្នកលោកកឹមសុខនៅវិភាកសង្គមបានបញ្ជាក់ថាមិត្តភក្តិរបស់លោកម្នាក់និងអ្នកជិតស្និទ្ធជាមួយមិត្តភក្តិរបស់លោកម្នាក់ទៀតត្រូវបានសមាជិកខកខ្លួនទៅសាកសួរនៅខណ្ឌដុនពេញបន្ទាប់ពីបានរយន្តមកទទួលរុករកជាពិធីការការខកខ្លួនបានធ្វើឡើងកាលពីយប់ថ្ងៃទី13ខែកុម្ភៈដោយសារសម្រាប់ការសង្ខេបជូននៅព័ត៌មានអន្តរជាតិវិញមិនទាន់មានភស្តុតាងមកបញ្ជាក់ទេហើយក
ក្នុងពេលបំពេញទស្សនកិច្ចមកអាមេរិកនឹងបន្តពីក្រេខាងជើងបានបញ្ជាក់ថាពីខែកុម្ភៈប៉ុន្តែត្រង់ប្រធានការក្រុងតូក្យូណាសម្រាប់ដោះស្រាយជាមួយក្រេខាងជើងលោកដូណាល់ត្រាំបានប្រកាសបែបនេះក្នុងពេលធ្វើសន្និសីទកសែតរួមគ្នាជាមួយនឹងលោកនាយករដ្ឋមន្ត្រីកាណាដាក្នុងពេលបំពេញទស្សនកិច្ចមកអាមេរិកនឹងបន្តពីក្រេខាងជើងបានបាញ់មីស៊ីលដែលជោគជ័យការពីខែកុម្ភៈប៉ុន្តែត្រង់ប្រធានការក្រុងតូក្យូណាសម្រាប់ដោះស
ហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនឹងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលា